ជំនងងាយនឹងមានអ្នកស្គាល់ខ្ញុំនៅឡើយព្រោះខ្ញុំឧស្សាហ៍ប្រឹកឈ្មោះនៅក្នុងហ្គេមណាប៉ុន្តែនៅពេលដែលគេស្គាល់ខ្ញុំខ្ញុំមានអារម្មណ៍ថាហ្គេមនេះខ្ញុំត្រូវតែខំប្រឹងលេងឲ្យខ្លាំងហើយហើយសង្ឃឹមថាមិនឲ្យពួកគេខកបំណងនោះទេ នៅពេលដែលខ្ញុំលេង Hanzo ខ្ញុំជឿជាក់លេង Blue Buff Moon ខ្ញុំយល់ថាការរត់ធ្វើបែបនេះគឺល្អជាជាង ធម្មតាខ្ញុំចង់ប្រើស្គីលទី 1 ដើម្បីយក Red Buff បែបនេះប៉ុន្តែនៅពេលដែលខ្ញុំមិនឃើញគេមកយក Little ខ្ញុំក៏ទៅលេបវាវិញទៅ នៅពេលដែលខ្ញុំយកសាទុយនេះរួច ស្គីល ទី 1 របស់ខ្ញុំនឹងមានវិញហើយ អញ្ចឹងខ្ញុំអាចប្រើវាទៅឆៃ Red Buff បាន រមើររបស់យើងរត់ធ្វើបានល្អណា ខ្ញុំស្រឡាញ់នៅ Challenge Room នៅក្នុង Solo Queue Maintain ចង់លររបស់ពួកគេនៅផ្លូវខាងក្រោមដូច្នេះយើងនឹងយកឱកាសនេះយកអណ្ដើកតែម្ដងទៅបើសិនជាបាត់ដាងក៏ប្រាក់ខំបូមកលើខ្ញុំត្រូវនោះខ្ញុំច្បាស់ជាស្រាប់ជាមិនខាននោះទេព្រោះគាត់នឹងអាចអេមយូទៅលើស៊ីស៊ីស្គីលបាននៅពេលដែលគាត់ប្រាក់អ៊ុលធីមេតហើយឈូមិនអាចការពារខ្ញុំបាននោះទេខ្ញុំត្រូវតែប្រយ័ត្នបន្ថែមទៀតដើម្បីគេចពីខំបូរបស់គាត់បាន HD Golem របស់យើងពិបាកបន្តិចហើយបើសិនជាយើងបន្តឲ្យបែបនេះទៀតយើងយ៉ាប់ទាំងអស់គ្នាហើយ ក៏ចង់ឲ្យខ្ញុំទៅ gain a little របស់គាត់ប៉ុន្តែខ្ញុំកំពុងតែមានឱកាសផុសនៅកន្លែងនេះយើងនឹងមានលុយបន្ថែមទៀតហើយបន្តមកចាំយើងទៅជួយនៅផ្លូវខាងលើដែលយើងមិនទាន់ដឹងថាទៅជួយបានអត់នោះទេ Set
បើដើរមកតាមផ្លូវនេះហើយច្បាស់ណាស់ថាកូននឹងមករកខ្ញុំនាយចឹងខ្ញុំបានបដូរ talent ទី3របស់ខ្ញុំខ្ញុំគិតថា talent មួយនេះគឺល្អសម្រាប់ hands on ណាវាក៏អាចបដូរលើបំលាស់ទីបានមួយផ្លែដែរអូមិនអាយនោះទេនេះគឺជាគុណវិបត្តិរបស់ Hanzo ហើយก็มอดอามิมปินาเคยดีរមរបស់ពួកគេនឹងតែស្លាប់ហើយដូច្នេះខ្ញុំនឹងទៅសម្លាប់បាត់ដើមវិញចំណឹងជាងពួកគេច្បាស់ជាមួយជួយរ៉ូជើដូច្នេះខ្ញុំចង់ឲ្យម៉ាស់មែនយើងយល់ឡើយលើទៅតនពួកគេរវល់ឡហើយបើសិនជាយើងអាចសម្លាប់ពួកគេទាំងអស់បានហើយឯងបានឡត់ទៀតយើងចំណេញលើកោកហើយយើងប្រថុយបីហើយដែលឲ្យម៉ាស់មែនរបស់យើងទៅយកឡំនៃឯនោះខ្ញុំមិននឹកស្មានថា fighter របស់ពួកគេហ៊ានលេងបែបនេះនោះទេបំចងរាយោចុបបាញ់មើលអ
Chom ye ai, sai chi sai mo pi sai te ni. Oy, sum nang na, dai khni yeung mon chop game ni ban ton. Pontai nei ye men, khom mynh pra hang pu pon ko mu chol te hai. Khom mon nang tha Lolita ko sko khom nai nu te. Tae mon chom mai chngol te, pro tek dai loi chang nu, sat ta fang khom mai. Nei ye chang, video ni ko min ta pa nang, sum mo kun, sum chom riep suor.